សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីជីវិតប៉ុណ្ណឹងមានន័យណាស់កតុទំនេពីការងារភ្លាមដឹកដៃគ្រួសារទៅសាងក្តីសុខនៅឯក្រៅប្រទេសផ្លែតប្រទេសថៃប្រកាសជាមានប្រិយមិត្តជាច្រើនស្គាល់តារាស្រីដែលពោពេញទៅដោយសមត្ថភាពអ្នកនាងសុកចន្ទធីតាហាកតុជាក់ជាមិនខានព្រមទាំងទទួលបានប្រជាប្រិយភាពខ្លាំងតាំងពីឆ្នាំ2002មកតារាពហុជំនាញរូបនេះពីមួយថ្ងៃទៅមួយថ្ងៃមានសន្ទុះនៃការគាំទ្រខ្លាំងមែនទែនតាំងពីការកាត់សក់ច្រៀងរាំពិធីការនីរួមទាំងសម្ដែងកំប្លែងសុទ្ធតែធ្វើបានយ៉ាងល្អជាមួយគ្នានេះដែរដោយតារាចម្រៀងសម័យនិងបុរាណរូបនេះកំពុងតែទទួលបានការគាំទ្រពីសំណាក់ទស្សនិកជននោះគេសង្កេតឃើញមានការចាប់អារម្មណ៍ខ្លាំងទៅលើរូបសម្រស់របស់អ្នកនាងកតុយ៉ាងណាមិញការពីថ្មីថ្មីនេះបើតាមការបង្ហោះរូបភាពជាច្រើនរបស់អ្នកនាងសុកចន្ទធីតាហាកតុនៅក្នុងចាសសំទោសនៅលើគណនី Facebook ផ្លូវការរបស់ខ្លួនជាមួយនឹងដំណើរកំសាន្តរបស់ខ្លួនទៅកាន់ប្រទេសថៃជាមួយនឹងក្រុមគ្រួសាររបស់នាងយ៉ាងសប្បាយរីករាយនិងមានសុភមង្គលក្រោយសម្រាប់ពីការងារបានរយៈក្នុងដំណើរកំសាន្តនេះគេសង្កេតឃើញថាតារាសាច់ចាំកតុមិនមែនដើរលេងជាលក្ខណៈគ្រួសារតូចនោះទេគឺមានសមាជិកច្រើនបូករួមទាំងលោកករុណាពេជ្រនិងលោកសុគន្ធធីរយុផងដែរចា៎ចា៎ហើយតកតងនឹងព័ត៌មានដែរគឺសូមបញ្ចប់តែត្រឹមនឹងចា៎សូមអរគុណសម្រាប់ការតាមដានទស្សនាមុននឹងជម្រាបលាសូមប្រិយមិត្តមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា